ចាស់ឈ្ងុយក្លិនរងម៉ងបងប្អូនញ៉ាំជាមួយបាយកောက်ឆ្ងាញ់មែនទែនណាចា ចាសសួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនឹងខ្ញុំមកបង្ហាញបងប្អូនអំពីវិធីប្រឡាក់ត្រីបាសាក់ផ្អែមណាចាហើយឥឡូវនេះត្រីបាសាក់របស់យើងចាគឺអសាច់ត្រីស្រស់ល្អមែនតើបងប្អូនចាគឺមានចំនួន6ក្បាលចា6ក្បាលហ្នឹងទម្ងន់វា2គីឡូក្រាមចាហើយយើងអត់តន់ធ្វើទេចាំនៅពេលដែលនឹងខ្ញុំប្រាប់គ្រឿងផ្សំរួចអស់ចាំយើងចាប់បានធ្វើវាចា ហើយនេះគឺផ្សំដែលយើងត្រូវធ្វើប្រឡាក់ជាមួយនឹងត្រីបាសាក់ហ្នឹងចាមាននេះចាស្កត្នោតនេះចាស្កកក្រហម300ក្រាមបងប្អូនចាពីព្រោះថានេះខ្ញុំប្រឡាក់យកផ្អែមណាចាມັນផ្អែមហើយនិយាយទៅគឺមានរੂចជាតិប្រៃខ្លះប៉ុន្តែយើងហៅថាខាវឈ្មោះត្រីហ្នឹងថាត្រីប្រឡាក់ផ្អែមចាមានលងនេះពីសុភ័យបាយចាទឹកត្រី7ស្លាបព្រាបាយ អំបាល់มะสะពីបាយហើយទឹកស្អាតនេះគឺ300មីលីលីត្របងប្អូនចាអញ្ចឹងជាដបគឺយើងត្រូវធ្វើត្រីនឹងសិនចាយើងវះត្រីនឹងសិនណាបងប្អូនចាចាត្រីនេះគឺនឹងខ្ញុំកាត់ក្បាលចេញបងប្អូនក្បាលវាបើបងប្អូនចង់ទុកក្បាលដែរចាឥឡូវយើងកាត់ក្បាលចេញមកចាបន្ទាប់មកយើងចាប់តាមវះចាវះត្រីនឹងមក ចាសបន្តមកយើងយកពូត្រីចេញមកចាមានពងទេបងប្អូនចានេះហើយចាំងកាដានេះបើសិនជាបងប្អូនចង់យកចេញក៏បានដែរចាចាឥឡូវនេះខ្ញុំបានលាងទឹកស្អាតហើយបងប្អូននៅពេលបងប្អូនយកត្រីទៅលាងបងប្អូនក៏ផ្លិចយកអំបិលមកលាងផងចាឥឡូវនេះបន្តមកទៀតយើងយកក្បិតយកមកឈោតត្រីហ្នឹង២ឈោតណាបងប្អូនចាដើម្បីនៅពេលដែលយើងប្រឡាក់ហ្នឹងវាឆាប់ ឆាប់ចូលជាតិណាចាអញ្ចឹងយើងឈោតពីរឈោតចាយើងឈោតអញ្ចឹងមកដើម្បីងាយស្រួលប្លាក់ទៅយើងឆាប់ចូលជាតិណាចាឲ្យឆ្ងាញ់ចាគឺយើងឈោតបែបហ្នឹងណាបងប្អូនយើងឈោតអញ្ចឹងមកពីរពីរមកមកបងប្អូនអត់ចង់ឈោតក៏បានដែរចាយើងធ្វើអញ្ចឹងមកឈោតហ្នឹងកុំសកត់ជ្រើជ្រើទៅណាបងប្អូនចាយើងសកត់មួយល្មមមួយល្មមណាចា ស្កាត់ជ្រើពេជ្រវាវាខ្លាំងយើងខ្លាចដាក់ត្រីហ៎អញ្ចឹងយើងគួរតែអូមឡមឡមឡមចាឡើយនេះរួចរាល់ហើយអូខេអញ្ចឹងយើងຕົកត្រីហ្នឹងមកកន្លែងសិនណាបងប្អូនចាយើងទៅដាំទឹកស្កដើម្បីយកមកប្រឡាក់ត្រីចាចាឡើយនេះយើងដាក់ឆ្នាំងមួយមកបងប្អូនចាបន្ទាប់មកយើងចាក់ទឹកចូលចាទឹកនេះ300មីលីលីតចា ជ the ្រួចហើយទឹកត្រីកំកលស្លាប្រៀបបាយចាឲ្យអំបិលមាសប្រៀបបាយចាបន្ទាប់មកយើងដាក់ស្ករស្ករនេះខ្ញុំដាក់300 g ណាបងប្អូនចាអើនេះខ្ញុំបលាក់យកផ្អែមមិនเหมือนផ្អែមញ៉ាំអត់កាទេណាមិនเหมือนផ្អែមតេណាបងប្អូនរីនេះគឺផ្អែមឆ្ងាញ់ណាចាយើងគៀដាក់អស់ណា ហើយបន្ទាប់មកយើងចាប់ផ្ដើមបើកភ្លើងចាចារួយថាយើងកោស្ករនឹងឲ្យលាយណាបងប្អូនចាយើងដាំទឹកស្ករនឹងឲ្យពុះអឺនិយាយទៅដាក់តាមចំណងចំនួនចិត្តបងប្អូនក៏បានដែរនៅពេលដែលយើងដាំទឹកស្ករហ្នឹងបងប្អូនអាចភ្លក់មើលបានណាចាតែយើងចង់បានមកល្មមឬក៏យើងចង់បានផ្អែមខ្លាំងឬក៏យើងចង់បានឲ្យរស់ជាតិប្រៃផ្អែមយើងអាចភ្លក់មើលបាន ហើយបងប្អូនបន្តទៅថយតាននេះក៏បានដែរចា៎ហើយតានដែលនេះខ្ញុំធ្វើនេះគឺមានរស់ជាតិផ្អែមមានរស់ជាតិប្រៃចា៎និយាយទៅគឺវាបុកគប់សាំងគ្នាបងប្អូនចា៎យើងមិនមែនធ្វើយកផ្អែមតែទេណាចា៎យើងសកាត់ស្កល់ឲ្យបាយហ្នឹងចា៎នៅពេលពុះយើងបន្ថាយភ្លើងហើយនៅហឹមៗណាបងប្អូនចា៎ដូចនេះយើងកោទឹកស្កល់ហ្នឹងដាប់ឲ្យពុះឲ្យវិញខាប់តិចហ្នឹងចា៎ ចាយើងទៅអញ្ចឹងចាឡើងឆ្ងុយស្ករត្នោតហ្មងអឺរសជាតិមានផ្អែមមានប្រៃបងប្អូនហើយយើងធ្វើត្រីប្រឡាក់ហ្នឹងក៏មិនផ្អែមខ្លាំងដែរនិយាយទៅមួយផ្អែមមួយឆ្ងាញ់ណាបងប្អូនចានិយាយទៅគឺឆ្ងាញ់អញ្ចឹងរសជាតិចាយើងຕົកឲ្យទឹកហ្នឹងពុះរៀងខាប់តិចយល់បងប្អូនចាអូខេអញ្ចឹងនេះខ្ញុំដាំទឹកស្ករហ្នឹងប៉ុណ្ណឹងណាបងប្អូនចា ចាំឡើងឆ្ងុយហ្មងបងប្អូនអូខេអញ្ចឹងឥឡូវខ្ញុំបិទភ្លើងយើងទុកទឹកស្ករហ្នឹងឲ្យតិចចាំយើងយកទៅបលៈត្រីបងប្អូនចា៎ឆ្ងាញ់ណាបងប្អូនចា៎នេះមើលបងប្អូនចង់បានរស់ជាតិដែលយើងត្រូវចិតហ្មងបងប្អូនដាក់ទឹកស្ករហ្នឹងឲ្យពុះហើយបងប្អូនពុះលុបមើលថាយើងពុះមើលយើងចង់រស់បានរស់ជាតិបែបណាយើងយកបែបហ្នឹងណាចា៎ បន្តែរសជាតិនេះគឺនឹងខ្ញុំធានាថាឆ្ងាញ់ចា៎អូខេអញ្ចឹងយើងទុកទឹកស្ករហើយតិចស្ករហ្នឹងបងប្អូនចា៎ចាឥឡូវនេះទឹកស្ករដែលនឹងខ្ញុំដាក់ទុកឲ្យតិចនោះបងប្អូនចាឥឡូវនេះគឺតិចហើយចាយើងអាចយកមកប្រឡាក់ត្រីបានហើយណាចាឥឡូវនេះត្រីនឹងខ្ញុំដាក់នៅក្នុងកាធូនរួចហើយចាមកយើងចាក់ទឹកស្ករហ្នឹងចូលមកចាចាអូខេឥឡូវយើងប្រឡាក់យើងអ្នកយើងលាត្រី អាយធំៗចាំមកបងប្អូនចាខ្ញុំដាក់កាត់មកប្រក្រមណាដើម្បីឲ្យវាចូលទីរចាហើយបលៈត្រីបាសបលៈហ្នឹងបងប្អូនបលៈហើយគឺយើងទៅពេលដែលយើងបលៈហើយគឺយើងយកទៅយកទៅគប់ក្នុងទូតកណាចាក់ពេលមកយកចាបន្ទយើងយកត្រីហ្នឹងយកទៅហាណា តែនេះបងប្អូនភិកច្រើនហៅត្រីសម្បាក់អីក៏ត្រីបរសហ្នឹងចាស់ចាយើងលាទៅលាមកយើងប្រឡាក់មកឃើញទេបងប្អូនដែលតែយើងឈោតខ្លាំងពេកគឺវាវាព្រ្លីមកអញ្ចឹងណាចាយើងទាញលើមកក្រោមកក្រោមកលើមកបងប្អូន ចាស់សាច់ត្រីនេះបើសិនជាយើងធូរខ្លាំងវាបែកចាពីព្រោះថាត្រីសំមត់សាច់អាចឲ្យត្រីទឹកសាបយើងហីសាច់ត្រីសំមត់វារៀងតន់តន់ណាបងប្អូនចាបងប្អូនមើលទៅត្រីកំបុងដល់ហើយតែយើងធូរខ្លាំងវាសាច់វាស្ដែងវាក្រាស់តែក្រាស់តែស្បែកហី បន្ទាយសាច់ត្រីនេះគឺឆ្ងាញ់ណាបងប្អូននិយាយទៅគឺឆ្ងាញ់ហ្មងនេះខ្ញុំថាឆ្ងាញ់ឆ្ងាញ់នេះសាច់ត្រីរបស់ហ្នឹងណាចាអូខេអញ្ចឹងនេះខ្ញុំប្រឡាក់ត្រីហ្នឹងប៉ុណ្ណឹងណាបងប្អូនចាបន្ទាប់ពីយើងប្រឡាក់ហើយបងប្អូនចាយើងយកត្រីហ្នឹងទៅដាក់ក្លាសេនៅក្នុងទូតកទុករយៈពេលមួយយប់ណាចាចាំយប់ស្អែកចាំយើងយកទៅហាងហើយនេះគឺលងលងនេះចាំនៅពេលដែល យើងយកតាហាហ្នឹងបងប្អូនចាំរយទៅលើណាចាចាសួស្តីបងប្អូននេះត្រីដែលនឹងខ្ញុំប្រឡាក់កាពីម្សិលមិញហ្នឹងចាយើងទុកមយប់នៅក្នុងទូតកហ្នឹងឥឡូវនេះគឺបានមយប់ហើយអញ្ចឹងយើងអាចយកត្រីតាហាបានហើយចាដល់ពេលដែលបងប្អូនហាគឺយើងដាក់លងចាយើងរយលងទៅលើចាអូខេអញ្ចឹងយើងយកតាហាចាចាឥឡូវនេះខ្ញុំរៀបដាក់ទៅច្រែងមក ចាស់បាក់ថ្ងៃល្អមែនតើយើងហាឆាប់ស្មូតនេះណាបងប្អូនចានៅពេលដែលយើងហាហ្នឹងយើងយកស្បាយមកក្រោកមកចាចានេះលងចាបតមកយើងរួយវាលឺមកតិច្ចច្រើននេះតាមដែលបងប្អូនចូលចិត្តបើយើងចូលចិត្តលងច្រើនយើងដាក់ច្រើនចាយើងដាក់នៅពេលដែលយើងជានឹងក្អាំងឈ្ងុយណាចាលងហ្នឹងណា ចា៎អូខេអញ្ចឹងយើងដាក់ហាលឹង2ថ្ងៃតាមថ្ងៃក្តៅខ្លាំងឬក៏ល្មមចា៎អញ្ចឹងទៅពេលដាក់ហាស្ងួតចាំយើងបន្តវីដេអូទៀតណាចា៎ចា៎សុស្ដីបងប្អូនចា៎នេះត្រីវសាដែលនេះខ្ញុំប្រឡាក់ហ្នឹងណាចា៎យើងប្រឡាក់ហាលឹងបងប្អូនឥឡូវនេះគឺស្ងួតហើយចា៎នេះខ្ញុំហា2ថ្ងៃណាបងប្អូនចា៎ឥឡូវអញ្ចឹងយើងប្រមូលត្រីគេមកຕົកមកចា៎ ចាយើងដាក់នៅក្នុងកច្រាយហ្នឹងមកដើម្បីយកទុកចាឥឡូវនេះត្រីដែលនេះខ្ញុំហាហ្នឹងបងប្អូននេះខ្ញុំហារយៈពេល2ថ្ងៃមិនសិនជិបងប្អូនចង់ឲ្យក្រៀមជាងហ្នឹងយើងហា3ថ្ងៃទៅចាត្រីនេះនេះខ្ញុំហា2ថ្ងៃអញ្ចឹងឥឡូវនេះនេះខ្ញុំយកមកដាក់ជៀនណាបងប្អូនចានេះខ្ញុំជៀនមកកតុយដើម្បីប្រាប់រੂចជាតិដល់បងប្អូនចាបើសិនជិបងប្អូនចង់ញ៉ាំច្រើនយើងជៀនច្រើនណាត្រីឬក៏បងប្អូនយកតាអាំងក៏បានដែរចា អូខេនេះបងប្អូនបើកផ្ទាំងបើកព្រឹងឲ្យគេដាច់ព្រឹងខាតោះមកយើងដាក់ជៀនយើងបើកហ្នឹងយើងបើកព្រឹងប្របខ្លាំងៗពេកណាបងប្អូនតែយើងបើកព្រឹងខ្លាំងវាវាខ្លោចអញ្ចឹងដល់តែត្រីវាយើងខាលត្រីព្រៀមយើងទៅប្រាប់ព្រឹងតិចតិចចាចាបន្ទាប់មកយើងប្រែទៅវិញទៀតមកអឺបងប្អូនជៀនត្រីហ្នឹងយើងក៏ បាក់ភ្លឹងខ្លាំងចាញ៉ាងបាក់ភ្លឹងតិចតិចទៅបងប្អូនចាចាឈ្ងុយក្លិនណាស់ហ្មងហើយណៅអញ្ចឹងទេបងប្អូនអត់សឹងជូរចត់យើងមិនបានដាក់ទៅបានដែរចាញីទៅតាមចំណងចំនួនចត់របស់យើងចាចាអូខេអញ្ចឹងឆ្អិនហើយដោយសារយើងប្រឡាក់យកផ្អែមណាបងប្អូនអញ្ចឹងត្រៃរបស់យើងគឺទៅ ហើយត្រីនេះមិនមែនឆ្លើយណាបងប្អូនគឺពណ៌ខ្មៅអញ្ចឹងហ្មងចាស់អញ្ចឹងឥឡូវខ្ញុំបាត់ផ្តើអូខេរួចនេះយើងលើកចេញមកចាស់ចលាំងកណ្តោហ្មងបងប្អូនចាស់ឥឡូវនេះត្រីតែនេះខ្ញុំចៀនមិញនេះបងប្អូនចាស់ក្លិននឹងឈ្ងុយហ្មងណាចាស់ហើយនេះបងប្អូនមានគ្នាច្រើនអី អឺមានអ្នកទេសច្រើនអីបងយើងចង់ជៀនប្រហែលកតុយក៏តាមចិត្តបងប្អូនណាចានេះខ្ញុំជៀនញ៉ាំដើម្បីភ្លក់រੁចជាតិឲ្យបងប្អូនដឹងណាចាអូខេចាអ្នកបងប្អូនសាច់ត្រីហឹមបងប្អូនចាឆ្ងាញ់ហ្មងណារੁចជាតិឆ្ងាញ់មែនតேចានេះហើយផ្អែមនេះអត់ផ្អែមខ្លាំងទេណាបងប្អូននិយាយទៅផ្អែម អីមកឆ្ងាញ់ឆ្ងាញ់រសជាតិឆ្ងាញ់មែនតើញ៉ាំចាសាច់ឡើងឆ្ងាញ់ហ្មងចាមានជាតិប្រៃផ្អែមនិយាយទៅគឺមកឆ្ងាញ់ហ្មងបងប្អូនសាច់ឡើងល្អហ្មងណារសជាតិឆ្ងាញ់បងប្អូននេះខ្ញុំថាឆ្ងាញ់ឆ្ងាញ់ហ៎ឆ្ងាញ់ហើយឈ្ងុយល្ងលាទៀតចាឆ្ងាញ់មែនតើអឺមានជាតិប្រៃផ្អែម ផ្អែមនេះមិនមែនប្រៃយកតែខ្លាំងហើយក៏ផ្អែមមិនមែនផ្អែមមានតែខ្លាំងបងប្អូននិយាយទៅមកចូលសបឆ្ាច់ត្រីហ្នឹងមានជាតិឆ្ងាញ់មិនទេចាឆ្ងាញ់ហ្មងចាឡើងឈ្ងុយហ្មងនេះឈ្ងុយល្ងឆ្ងាញ់មិនទេបងប្អូនសាច់វាឡើងផ្អែមហ្មងណាមួយឆ្ាច់ត្រីហ្នឹងវាត្រូវនឹងរសជាតិហ្នឹងទៀតចាគឺឆ្ងាញ់មិនទេចាហឹមឆ្ងាញ់បងប្អូន រੋចិច្ចនេះបងប្អូនញ៉ាំជាមួយបាយកောက်ឆានទេណាចាចាហើយនេះខ្ញុំអរគុណដល់បងប្អូនដែលបានតាមដានទេសនាវីដេអូរបស់នេះខ្ញុំចាសូមចុច like និង subscribe ដើម្បីទទួលវីដេអូថ្មីៗទៀតណាចាអូខេសម្រាប់លាបាយបាយ